បាទសួស្ដីបងប្អូនអោកគ្នាបាទនៅក្នុងវីដេអូខ្លីមួយនេះយើងមកមើលតាក់ទងជាមួយនឹងការអាប់ដេតទៅលើកម្មវិធីរបស់យើងបាទហឹកនេះយើងអាប់ដេតច្រើនមែនទែនបាទទៅលើមុខងារថ្មីថ្មីណាដែលសិតតែជាប្រយោជន៍សម្រាប់ការປັບປ rost ទៅលើការធ្វើទីសានជ្ជស្ដែងនឹងឯងអញ្ចឹងតាក់ទងជាមួយនឹងការអាប់ដេតរបស់យើងយើងបានអាប់ដេតទៅកាន់ version premium version នេះបាទហើយវា better day by day បាទពីមួយថ្ងៃទៅមួយថ្ងៃបាទទៅលើមុខងារដែលយើងបានអាប់ដេតទៅក្នុងគេនេះទៅលើការ scraper គឺយើង scrape គឺ មានលម្អួនលឿនជាមួយ5ដងបាទដោយសារតែយើងបានធ្វើការអាប់ក្រេតណាបាទអញ្ចឹងសម្រាប់ការ ஸ កាបទាំងពីរទាំង public ទាំង private គឺ ஸ កាបបានល្អខ្លាំងមែនទែនបាទហើយមួយវិញទៀតតកតងជាមួយនឹងការ check spam bot ការ check spam bot ជាទូទៅយើង check មុននឹងធ្វើការ add ប៉ុន្តែតកតងជាមួយនឹងបច្ចុប្បន្នយកបាន update គឺនៅពេលដែលបងប្អូនធ្វើការ add សមាជិកចូលទៅកាន់ group បងប្អូននៅពេលដែល add ទៅគឺ account បងប្អូននឹងធ្វើការ auto check តាក់តុងជាមួយនឹង account នឹងវាជាប់ limit out អី on ចឹងណាហើយវា show ទៅលើ release date ដែលដែលបងប្អូនអាចធ្វើដឹងថាពេលណាដែលវា release Telegram គេ release ឲ្យបងប្អូនអាចប្រាប់ប្រាស់បានវិញចឹងបើសិនជាក្នុងករណីបងប្អូន account ជាប់ limit អីចឹងទៅហើយមួយវិញទៀតទៅលើមុខងារដែលពិសេសជាងនឹងនោះគឺ prevent account getting banned from Telegram គឺទៅលើ account បងប្អូន អត់ងាយនឹងបេនពី Telegram ទីដោយសារអីយើងមានមុខងារដើម្បីការពៀនៅពេលដែលបងអខបងប្អូនមានកំឡុងខ្សោយក្នុងការ add វានឹងធ្វើការប្រឈប់មិនអោយប្រើទេសម្រាប់ account នោះតែ account សាមញ្ញគឺគឺប្រើបាន add បានធម្មតាអញ្ចឹងណាបាទអញ្ចឹងពិសេសមែនតើឥឡូវយើងមកចូលតកតំកិច្ចអនុវត្តបន្ត mong ឲ្យជាខ្ញុំបកយល់បន្ថែមនៅការដែលបន្តបន្តណា បាទអញ្ចឹងឲ្យទទួលមកការ scrape អញ្ចឹងខ្ញុំអត់បហាញស៊ីម្រូវបន្ថែមទេឫសាយើងបានរៀនកន្លងមកយល់ងច្បាស់ហើយទៅលើចំណុចផ្សេងផ្សេងអញ្ចឹងយើងចាប់ដើមទៅលើការ scrape តែម្ដងបាទទទួលមកការ scrape បងប្អូនអាច scrape ជាមួយ public scraper ក៏បាន scrape ជ uh, ាមួយនឹង private scraper ក៏បានអញ្ចឹងណាឥឡូវខ្ញុំ subscribe ជាមួយនឹង public scraper អញ្ចឹងយើងបានកម្មវិធីយើងមកបាទអញ្ចឹងនេះជាការ update ហើយខ្ញុំបានដាក់ជាមួយនឹងលេខ holder 5រាប់ 5ដប់លេខបាទអញ្ចឹងជីទូទៅទៅលើបច្ចេកទិះរបស់យើងគឺយើងដាក់5ដប់លេខក្នុងក្នុង folder អញ្ចឹងណាបាទអញ្ចឹងនេះយើងមាន5ដប់លេខហើយយើងធ្វើការរើសលេខមួយណាក៏បានដែរខ្ញុំជ្រើសលេខលេខ1បាទអញ្ចឹងយើងធ្វើការ scrape group ប OK ហើយជួបបងប្អូនចូលមក Telegram បងប្អូនឲ្យរੋគ្រុបណាក៏បានដែរបាទហើយយើងឧទាហរណ៍ក្រុមណាមួយសិនបាទឡើងមកថាជាក្រុមនេះចុះបាទយើង copy link នឹងមកបាទយកមក paste មកបាទហើយយើង enter ទៅ បាទអញ្ចឹងតធទៅមួយការ scrape គឺយើងបាន update ច្រើនបាទអញ្ចឹងបងប្អូនអាចធ្វើការ scrape filter យកតែអ្នក active សុទ្ធតែម្ដងបាទពីថ្ងៃនេះហើយនៅមិនសិលមិនបាទឬក៏ active ការពីអតីតមុនម្ដងថ្ងៃនេះអីយ៉ាងចឹងណាបាទហើយមួយទៀតតធទៅមួយចំណុចដែលយើងបាន update បន្ថែមគឺការ scrape សម្រាប់ TSDR អញ្ចឹងណាអញ្ចឹង TSDR ឥឡូវគឺយើងមានការ scrape ដែលផ្ដោតទៅលើទៅ TS data សតតែម្ដងអញ្ចឹងណាអញ្ចឹងខ្ញុំនឹងបង្ហាញនៅបន្តបន្តចំពោះបងប្អូនអាចមើលវីដេអូដល់ចប់នឹងយល់ដឹងច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំទូទៅខ្ញុំចុចលេខ2ដោយសារតែខ្ញុំចង់ scrape ពីទឹកមុនមកដល់លើអញ្ចឹងណាបាទហើយຕ້ອງចុច Y បាទអូខេអញ្ចឹងកម្មវិធីយើងចាប់ផ្ដើមដំណើរការទៅលើការ scrape បាទទាញសមាជិកមកទាំងអស់ទៅលើឯកសារ ACC ចូលទៅកាន់ Excel បាទអញ្ចឹងបងប្អូនហើយរំចាំបន្តិចទៅបាទតម្រូវទៅការ scrape នឹងរួចរាល់បាទ អញ្ចឹងបើយើងនិយាយទៅលើការអាប់ដេតម្ដងនេះគឺពិសេសមែនទែនបាទអញ្ចឹងបងប្អូនអាចមើលបានហើយមួយទៀតតកតងមួយទៅលើការអេតគឺពេលដែលបងប្អូនធ្វើការអេតសមាជិកវានឹង show data detail accounting ហ្មងម្ឡងពេលដែលបងប្អូនអេតសមាជិកណាអញ្ចឹងយើងបន្តពីយើង scrape នេះយើង scrape បានរួចហើយឥឡូវយើងចូលទៅកាន់ការអេតសមាជិកយកតែម្ដងអញ្ចឹងណាបាទឥឡូវ scrape យើងបិទមកបាទ អញ្ចឹងបន្ទាប់វិស្កែបបានហើយបងប្អូនចូលក្លាយ member បាទចូលមក check មើលតិន្នៃលេងទៅបាទនេះគឺជាតិន្នៃដែលយើងបាន scrape មកពីគ្រុបមិញឯណាបាទនេះគ្រុបរបស់គេនេះបាទ baby shop បាទហើយនេះគឺជា status ដែលសមាជិកគាត់កំពុង online បច្ចុប្បន្ននេះ online recently online ហើយប្រហែលថ្ងៃមុនដែលគាត់ online ម្ដងថ្ងៃនេះណាបាទអញ្ចឹងតិន្នៃវាមានក្នុងក្នុងនោះទៅអស់បាទអញ្ចឹងយើងចូលមកសាកជាមួយនឹង full adder យកតែម្ដងអញ្ចឹងណាបាទ โอเคអញ្ចឹង pool adder គឺយើងអាចច្រោះបានគ្រប់សន្តាន account មិនថា account នោះមានទៅលើប្រភេទ account អត់មាន username បាទក៏យើងអាច scrape mobile អត់ phone មានតែមានតែ bio ក៏យើង scrape មកបាន phone ជាប់មានតែ ID ក៏ scrape មកបានអញ្ចឹងណាទាំង username អាច scrape មកបានទាំងអស់យីទៅ pool adder នឹងគ្រប់សន្តានតែម្ដងអញ្ចឹងបាទអញ្ចឹងការ scrape pool adder ទីមួយយើងត្រូវបោះទៅលើ link ក្រុមរបស់យើងឥឡូវនេះជា link ក្រុមរបស់ខ្ញុំ បាទហើយយើង copy យកប៉ះជាមួយនឹងកម្មវិធីរបស់យើងតតែម្ដងអញ្ចឹងយើងផាសទៅបាទបន្តមកវាទីមទា group ID អញ្ចឹងនៅក្នុងវីដេអូមុនៗបងប្អូនអាចបានរៀនបានច្រើនតទៅមួយការយក group ID ណាញុំអត់បង្ហាញទៀតទេបាទអញ្ចឹងយើងផាស group ID របស់ខ្ញុំចូលបាទអញ្ចឹងវាធ្វើការ join បាទជាមួយនឹង account ចូលទៅកាន់ group របស់យើងអូខេអញ្ចឹងបងប្អូនខ្លះក៏ស្ងល់ដែរថាយើងត្រូវទីមទាឲ្យ join account របស់យើងនឹងចូលទៅកាន់ group ឬអត់អញ្ចឹងណាក៏ប្រតិកម្មទីរបស់យើងវាអូតូវាឆ្លាតទៅលើកាងនេះនឹងហើយអស់ហើយអញ្ចឹងបងប្អូនចាំ Facebook ស្មាញជាមួយនឹងការអឺជួយដល់ខ្លួនឯងឲ្យហត់តិចទេអញ្ចឹងណាអូខេចូលមកដល់កន្លែងនេះអញ្ចឹងយើងមាន5ដប account យើងប្រើម្ដងទៅអស់ទៅបាទអញ្ចឹងណាបាទហើយកម្មវិធីនឹងអូតូចែកបាទចែកឆាប់5ដប account នឹងអឺវាអាចសមម័តក្នុងការអឺអេហ្នឹងបានប្រមាណអញ្ចឹងណាអញ្ចឹងគេសមម័តមកវាអាចក្នុង account បាន180 member ได้ได้ជិះអញ្ចឹងនៅក្នុង Cheat Sheet ទៅ best practice គឺយើង ਐ ត្រឹមតែ40អីទេក្នុងមួយថ្ងៃណាកុំឲ្យវាមានការប្រឈមនឹងការ limit account របស់យើងកត់ផ្លាតពេលក្នុងការដោះអញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំ Cheat Sheet ទៅនេះខ្ញុំដាក់ test ឲ្យបងប្អូនមើលណាឡើង5បាទខ្ញុំដាក់5 10ហើយខ្ញុំ enter បាទនេះខ្ញុំ test ឲ្យបងប្អូនមើលទេខ្ញុំដាក់5 10ហ្នឹងហើយនេះខ្ញុំដាក់5 10 second delay ហើយ enter អញ្ចឹងកម្មវិធីរបស់យើងកំពុងតែដំណើរការអីបាទបងប្អូនអាចឆែកមើលបានបាទនេះដល់ហើយបាទអញ្ចឹងអមឡុងពេលដែលវាកំពុងតែ loading process នេះគឺបងប្អូនកុំយក마 উ សទៅអូសឬក៏ចុចអីផ្ដាច់ផ្ដាសវាអាចធ្វើឲ្យកម្មវិធីរបស់យើងនឹងវាគាំងដោយប្រការណាមួយអញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចយល់បានអីតាក់ទងជាមួយនឹងការប្រើដូចជាມັນបាក់ទេបាទឬដូចជាມັນជាខកគ្នាជាមួយនឹង version មុនមុនទេគ្រាន់តែយើង update សម្រួលទៅលើការងារហ្នឹងឲ្យកាន់តែមានប្រសិទ្ធភាពជាងមុនបងនោះមួយទៅលើមុខងារថ្មីថ្មីបាទដែលយើងធ្វើការ update កន្លងមកបាទអញ្ចឹងបងប្អូនអាចមើលបាននេះគេចាប់តាម add ទៅហើយបាទហើយទៅលើ details តក្កតងមួយតនន័យគឺ accurate ទេបងប្អូនគឺវាជាក់លាក់បាទវាជាក់លាក់មែនទែននេះបងប្អូនអាចមើលទៅនេះបាទអញ្ចឹង ត pues ែ add នឹងគឺស្រួលអញ្ចឹងពេលខ្លះយើងមិនចាំបាច់ទៅមើលនៅក្នុងក្រុបទេគឺវា show detail សមាជិកដែល add ចូលតែម្ដងនេះគេ100 1199បាទសំដោះ1199អញ្ចឹងវាអនុញ្ញាតទៅទៀតនេះគេបាទនេះនេះ2000ជាងអីបាទសមាជិកណាអញ្ចឹងបងប្អូនចង់ដឹងថាវា2000ជាងមែនឬអត់បងប្អូនអាចចូលមកកាន់ក្រុបរបស់យើងមកបាទហើយឲ្យខ្ញុំសំផាសក្រុបបន្តិច Okay. អ <maks> ាច copy នេះផាត់ត្រនេះនេះបងប្អូនបាទអញ្ចឹងបងប្អូនអាចមើលបាទនេះនេះគ្រូរបស់យើងបាទ2030អីបាទ2030 member អីបាទអញ្ចឹងពេលខ្លះយំឯងចាំតែមើលគ្រូក៏បាននេះបងប្អូនមើលតែក្នុងនេះទៅគឺ show detail តនី ហើយចែកលក្ខនៅក្នុងហ្នឹងហីហើយយើងកំពុងតែធ្វើការទៀងមកហ្នឹងណាបាទអញ្ចឹងឲ្យវាដល់ចប់ទីសិនទៅបាទអូខេនេះនេះបាទអញ្ចឹងគឺងាយងាយទេបងប្អូនបាទដោយបងប្អូនឆ្លប់បានប្រើអញ្ចឹងគឺការប្រោរប្រាស់គឺវាអូតូខ្លួនវាទាំងអស់ហ្នឹងបាទឥឡូវយើងចូលទៅលើចំណុចបន្ទាប់បាទអញ្ចឹងអមិញនេះយើងបានអឺអឺ បងប្អូនតាកតុងមួយទៅលើការអូតូឆេក spam bot ពេលដែលខោលីមីតចាអខោននេះបាត់លីមីតចឹងណាតើវាអត់លីមីតបងប្អូនបានឃើញទេបានឃើញជាមួយនឹងកម្មធានាយើងវាវាឆ្លាតទៅលើការឆេក spam bot បែបមួយទីអីចឹងណាអញ្ចឹងខ្ញុំធ្វើវីដេអូបន្ថែមទៀតបើមិនជាក្នុងករណីអខោនវាវាជាប់លីមីតអីចឹងបងប្អូននឹងបានឃើញចឹងណាអញ្ចឹងចាំមើលទៅលើវីដេអូបន្តហើយតកតុងមួយការ show detail data ហ្នឹងគឺនេះវាកំពុងឲ្យ show ឲ្យបងប្អូនអាចមើលបានចឹងណា ចា៎បងប្អូនអាចប្រើទៅនឹងយល់ហើយពីລະបៀបតែវាដើរអញ្ចឹងណាតែវាបង្ហាញទិន្ន័យអញ្ចឹងមួយទៀតករណីដែលបងប្អូនខ្លះគាត់ stuck ទៅលើ full adder ណាវា껫អីអញ្ចឹងណាឥឡូវលែងមានហើយ no stuck anymore បាទយើងបាន fix ទៅលើករណីនឹងជូនបងប្អូនដែរហើយក៏យើងមិនចាំបាច់ប្រើជាមួយនឹង auto detect contact ដែរអញ្ចឹងណាជើងគឺវា embed ទៅក្នុងកម្មវិធីផ្ទាល់តែម្ដង hay uh, no error interrupt during adding member អញ្ចឹងក្នុងករណីបងៗខ្លះគាត់ add ទៅវាមាន error 꺥នៅក្នុងការ add ហ្នឹងណាឥឡូវក៏លែងមានដែរបាទលែងមាន꺥ហើយអញ្ចឹងបាទអញ្ចឹងអំឡុងពេលដែលយើង add នេះឲ្យខ្ញុំបញ្យល់បន្ថែមទៅក្រុមឲ្យ chat ពេលបងប្អូនគួរមើលបាទអញ្ចឹងមួយទៀតតកតងមួយមុខងារដែលពិសេសជាងនោះទៅគឺការ auto set ជាមួយនឹង 2FA បាទ 2FA នេះគឺជាការចាក់សោពីតង់បាទនៅក្នុង Telegram ណាជាទូទៅពេលបងប្អូនមានលេខទូរស័ព្ទ lock ចូលវាទាមទារលេខ6ខ្ទង់អញ្ចឹងពេលបងប្អូនអ្នកគេយកលេខ6ខ្ទង់ពីលេខទូរស័ព្ទយើងបានក៏គេនៅជាប់ 2FA ដែលយើងចាក់នឹងដែរអញ្ចឹងណាអញ្ចឹងកម្មវិធីយើងគឺអមមែនតេន ការចាក់គឺយើងចាក់ម្ដងមួយ account ក៏បានយើងចាក់ម្ដងទាំងអស់ account ក៏បានអញ្ចឹងណាអូតូទៅទាំងអស់ឲ្យលេខ password ឯហ្នឹងយើងយើងវាអូតូសែលចូលក្នុង file មួយដែលបងប្អូនអាចធ្វើការកត់ចំណាំទុកមួយខ្លួនឯងបានអញ្ចឹងណាទៅលេខ password មកបារម្ភថាភ្លេចទេមួយទៀតតាក់តងមួយ disable 2FA ហ្នឹងក៏អមដែរគឺបងប្អូនអាច ដោយស្បေါ်ម្ដង1 account ក៏បានម្ដងទាំងអស់ក៏បានដែរសម្រាប់ការ secure account ហ្នឹងអញ្ចឹងទោះបីជាគេមានលេខទូរស័ព្ទបងប្អូនឬគេអាចឲ្យយូ account Telegram បងប្អូនបានដែរអញ្ចឹងណាបាទហើយមួយចំណុចទៀតតក្កតុងនៃការ auto delete content ពីក្រុមហើយ channel អញ្ចឹងទៅលើការ clear info សម្រាប់ក្រុម clear ម្ដងទាំងអស់ហ្មងណាព្រោះមានម្ដងខ្លះគាត់ស្នើសុំទៅលើចំណុចមួយហ្នឹងដោយសារគាត់ខ្ជិលលុបមួយមួយអញ្ចឹងគាត់ចង់ clear ទាំងនេះទាំងអស់អញ្ចឹងណាអញ្ចឹងគាត់គាត់អាចប្រើមួយមុខវាថ្មីដែរអូខេឥឡូវ command chat pju យើងចូលទៅតាមអនុវត្តតោះឥឡូវនេះវាបាន add សមាជិកបានរួយរាល់អស់នេះជើវគ្រប់គ្រប់ tab គឺរួយអស់ហើយនៅនៅក្នុងបាទអញ្ចឹងឲ្យរួយអស់ទៅបាទយើងទុកមួយសន្ទូរឲ្យរួយអស់ទៅហើយចាំយើងបិទហើយអញ្ចឹងបន្តទៅមុខងារបន្ថែមទៀត Okay ឥឡូវខ្ញុំបិទហើយបាទរួយរាល់អស់ហើយបាទឥឡូវយើងចូលទៅកាន់មុខងារបន្តទៀតបាទតកតងជាមួយនឹងបាទ Okay តកតងវិធីចាក់ set to FA account នេះ

check spam bot អីយ៉ ja ាសុំទោសបាទយើង check យើង check នៅក្នុង manager បាទអញ្ចឹងទៅលើការ check spam bot យើងចុចលេខ5អស្ប៉ាមបាទ yes check spam bot ត្រូវចុចលេខ5ហើយយើងចុចលេខ2ដើម្បី check ម្ដងទាំងអស់ចូលណាបាទចាំដនថា account ណាដែលជាប់ limit account ណាដែលអត់ជាប់ហើយ account ណាបើជាប់ប្រហែលថ្ងៃទៀតវា release ឲ្យយើងវិញអីចឹងណាបាទអញ្ចឹងទៅលើ ការ check spam bot នេះក៏យើងបាន update ដែរអញ្ចឹងអញ្ចឹងយើងងាកស្រួលក្នុងការមើលនិងការតាមដានទៅលេខ account របស់បងប្អូននរគ្នាបាទហើយយើងរួមចាំបន្តិចសិនបាទត្រង់អស់វា5-10 account អញ្ចឹងការ check វាអាចចំណាយពេលបន្តិចតែมันយូរទេបាទហើយរួមចាំបន្តិចទៅរួចហើយឥឡូវវាបានប្រហែលជា5-6 account ហើយបាទសុំទោសទេទេយើងរួមចាំបន្តិចសិន អេឥឡូវនេះតាក់តងជាមួយនឹង account យើងឃើញថាជើងឃើញថាវា group new ច្រើនបាទ group យូចောင်းទៅអស់ហើយអាចថាទាំងអស់យើងចូលចាំមើលមើលមាន account ណាអាចជាប់អត់នេះឃើញបងនេះនេះ account របស់យើងនេះឃើញមក1232 1232វា auto check ជាមួយនឹង spam bot គឺដំណើរការ amendment បាទហើយបន្តមកទៀតខ្ញុំនឹងធ្វើការ បងប្អូនតទៅមកការចាក់ 2FA និងការបិទ 2FA ម្ដងជាណ அக்க ោនឬក៏មួយមួយអញ្ចឹងណាអញ្ចឹងបងប្អូនអាចចូលមើលបានតទៅមួយ setting យើងចូលមកមើលមកហើយចូលកន្លែង privacy security ហើយនេះ 2FA នេះណានឹងឲ្យ 2FA verification បងប្អូនខ្លះគាត់អត់តបានដឹងទេអញ្ចឹងកន្លែងនេះវា off ដោយសារគេអត់តបានចាក់ណាអញ្ចឹងគឺទៅការចាក់យើងត្រូវវាយ password អីបន្ថែមទៅថាខ្ញុំវាយយ៉ាងហើយវាយ password ហើយខ្ញុំចុចបញ្ជូនទៅ អញ្ចឹងអាផាសវ៉តនេះយើងត្រូវចាំដោយខ្លួនឯងណាបាទព្រោះជាចាចទៅលើ account របស់បងប្អូនអញ្ចឹងបងប្អូនត្រូវចាំអញ្ចឹងយើងចត់ទៅយើង set បានតាម account នឹងទេអញ្ចឹងអញ្ចឹងយូរមែនតើមិនសិនបងប្អូនមាន account នេះមាន account របរបរយឬក៏ថា60អីអញ្ចឹងវាច្រើនដែរណាអញ្ចឹងការចាក់អីហ្នឹងក៏ការបិទ account អីសេងសេងក៏យើងចាក់មួយមួយហត់ដែរអញ្ចឹងយើងបានកម្មវិធីជាមួយ នេះគឺល្អមែនតើពិសេសមែនតើហើយបងប្អូនមើលនេះគាត់ញូតទាំងអស់តែម្ដងចឹងអ្ហ៎ណាបាទគឺអែមឥឡូវយើងចូលទៅកាន់មុខងារបតបតទៅមកជាចាក់ Thu FA នេះបងប្អូនមើលទៅលើលេខទី14បាទចាក់ Thu FA ទី14ចឹងយើងជួយលេខ14ហ្នឹងមកអញ្ចឹងវាមាន4ជំរើសទី1ការចាក់មួយមួយបាទ1 1 1ទី2ចាក់ម្ដងទាំងអស់ទី3បិទ Thu FA ម្ដងមួយទី4បិទម្ដងទាំងឥឡូវយើងចូលទៅលើមុខងារទី1សិនតើ បាទទី1បាទអញ្ចឹងខ្ញុំចង់ចាក់ account ទី1នេះ account នេះគឺទុយវាលេខទូរស័ព្ទវាក៏ទុយ78បងប្អូនបាទ78អញ្ចឹងសវនធីនេះហីមែនទៅនេះ07អូអញ្ចឹងព្រៃជាសុភភាពនេះបាទនេះ20 27ចាំតិចបាទឥឡូវខ្ញុំសូមមើលលេខមួយសិនក៏ទុយ68 នេះហៅ8លេខ3បងប្អូនលេខ3នេះ0768លេខ3អញ្ចឹងបាទសវនធីលេខ3អញ្ចឹងសវនធីនេះអាកោននេះអត់មានអត់មាន 2FA ណាបងប្អូនមើលមើលមើលឲ្យត่อนបាទនេះ 2FA មានទេបាទ turn off អញ្ចឹងណាអញ្ចឹងសវនធីនេះខ្ញុំខ្ញុំចាក់ដើមចាក់អញ្ចឹងខ្ញុំចុចលេខ3នេះខ្ញុំចាក់1 1ចុចលេខ3បន្ទាប់មកចុចលេខ3គេសួរបងប្អូនថាអញ្ចេះអឺ complete ផុត 2FA password នៅក្នុង file 2FA.txt អញ្ចឹងណា បងប្អូនដាក់ឲ្យចាំយើង intern ណាចាឥឡូវយើងចូលទៅមើល file ហ្នឹងម្នាក់នេះ file ហ្នឹងຫນຶ່ງខាងក្រៅ 2FA password នេះអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនຫມាច់បារម្ភណាទៅលើ password នេះអានេះកម្មវិធីជាទូទៅ file ទាំងអស់នេះគឺវានៅលើ computer បងប្អូនទេអត់មានអ្នកណាអាចគ្រប់គ្រងទិន្នន័យនេះទេទិន្នន័យរបស់បងប្អូនទេអញ្ចឹងបងប្អូនຫມាច់បារម្ភទេណាបាទខ្ញុំហ៊ានធានាអញ្ចឹងមក អញ្ចឹងណាបាទអញ្ចឹងបងប្អូនអាចវាយ password បែបម៉េចក៏បានដែរកន្លែងនេះគឺយើងបង្កើត notepad សម្រាប់ឲ្យវាអូតូចាប់នេះគឺដើម្បីឲ្យបងប្អូនងាយស្រួលព្រោះបងប្អូនខ្លះគាត់ set to FA ដាក់ password ថ្ងៃហ្នឹងតើ4 5ថ្ងៃក្រោយ4 10ថ្ងៃទៅគាត់ភ្លេចបាត់ហើយគាត់មកសួរខ្ញុំថាអាហ្នឹងធ្វើម៉េចដើម្បីដាក់បានអាហ្នឹងខាតពេលយើងច្រើនណាអញ្ចឹងបានថាទៅលើ 2FA ហ្នឹងគឺយើងបានដាក់ទៅលើកន្លែងហ្នឹងដើម្បីដោះស្រាយឲ្យពួកគាត់អញ្ចឹងបើសិនជាបងប្អូន អឺសរសេរលេខឥឡូវខ្ញុំសរសេរលេខ109ចឹងងាយស្រួលចាំឬក៏បងប្អូនគាត់ថាវាងាយពេកបងប្អូនវាយអក្សរអីក៏បានមិនអត់បញ្ហាទេគាត់ថា password មួយនេះយើងដាក់ទាំងអស់ account ទៅសូមឲ្យដាក់ខកស្គ្នាខ្លាចយើងអត់ចាំចឹងហ្នឹងណាឬក៏បងប្អូនចង់ដាក់ខកគ្នាក៏បានអានឹងសរសេរចិត្តយើងឯងយើងអាចទៅ note វានៅក្នុង excel ឬក៏អីចឹងហ្នឹងណានេះជាការណែនាំបន្ថែមចឹងណាឥឡូវខ្ញុំដាក់109ចឹងទៅងាយស្រួលចឹងបាទខ្ញុំដាក់ហើយខ្ញុំ save ខ្ញុំ click save ដាក់កែអីកូននេះให้ save ហොងបាទ save កន្លែង ចឹងនៅពេលដែល save ហើយឥឡូវ save ហើយណាយើងមកកម្មវិធីយវិញ save ហើយយើង enter មកគាត់ enter កម្មវិធីគឺវាទាញតំណៃបង្ហាញលឿននេះតែម្ដងទៀតបានន័យថាយក 2FA password គឺ109ចឹងបើស្អើបងប្អូនកែអីផ្សេងកន្លែងនេះគឺវា load អីផ្សេងដូចនៅក្នុងនេះចឹងអញ្ចឹងគឺវាស័កសិទ្ធហើយគឺបានកែរួចរាល់ហើយបានសំដោះបានដាក់ 2FA រួចរាល់ហើយនេះអ្ហេបងប្អូនឃើញវា load ហ៎ 2FA enable បានន័យថាបានបើកហើយ 2FA ហ្នឹង នេះលើ to FANable គេបາກ to FA អីអញ្ចឹងបងប្អូនអាចចូលមក check មើលបានដើម្បីវិជ្ជៈបានបងប្អូនចូល LSQT នេះឃើញគេវា load turn on អញ្ចឹងបើសិនក្នុងករណីគេមានលេខបងខ្ញុំចង់បញ្ចូល C ម្លឹងតិចក្នុងករណីគេមានលេខទូរស័ព្ទ Telegram បងប្អូនគេវាយឲ្យគឺបានលេខ86ខ្ទង់នឹងទៀតដល់ពេលទៅគេជាប់អានេះពេលបន្តពីវាយមួយខ្ទង់ត្រូវឲ្យជាប់អានេះជាប់ password នេះអញ្ចឹងឧទាហរណ៍ខ្ញុំវាយ password เข้าឲ្យវាយเข้าចឹងឲ្យខ្ញុំជួយបញ្ជូន ឃើញអត់ទៅទេអញ្ចឹងគេអាចយក account របស់បានទេអញ្ចឹងបើសិនខ្ញុំវាយត្រូវវិញ1 2 3 4 5 6 7 8 9ហើយចុចមកឃើញទេអញ្ចឹងមែនហើយគាត់អាចធ្វើការបិទធុ password នឹងចោលក៏បានដូរ password ថ្មី set email recovery ក៏បានទៀតអញ្ចឹងអត់ណាអញ្ចឹងកម្មវិធីរបស់យើងហ្នឹងគឺ am បាទត定មួយការ set 2fa ហ្នឹងគឺ set ម្ដងទាំងអស់បានអញ្ចឹងឥឡូវយើងចូលមកងាយត定មកចាក់ set ម្ដងទាំងអស់ឥឡូវខ្ញុំធ្វើ example ខ្ញុំឲ្យបងប្អូនមើលបាទ set ម្ដងទាំងអស់ បាទ14ហើយយើង set ម្ដងទាំងអស់អញ្ចឹងបងប្អូនចង់ដឹងថាតើម្ដងទាំងអស់វាដំណើរការ ਵੇਂ អត់ឥឡូវយើងចិច្ចលេខ2មួយសិនហើយសុំទោសឥឡូវមិញមានខ្ញុំដឹងថា account នេះនេះនេះនៅក្នុងនឹងដែរចាំតែខ្ញុំខ្ញុំ set ម្ដងទាំងអស់សិនអញ្ចឹងបងប្អូនមើលឲ្យតាន់កន្លែងនេះណាកន្លែងនេះ account មួយនេះយើងបានបើកហើយហ៎អញ្ចឹងបើសិនជា account មួយបើកហើយតើវា load back មិនអញ្ចឹងយើងមើលទៅអរគ្នាបាទ ជាជាលេខ2បាទនេះយើងយើងគិតថាយើងដាក់ password តើដល់ហ្នឹងហើយ enter ទៅបាទអូខេអញ្ចឹងគឺដំណើរការនេះបាទឃើញហ៎ set ទៅនេះបាទអូខេមាន account របស់យើងដែល set ហើយនេះដូចជា account លេខរៀងទីទី3បាទទី3អញ្ចឹងយើងចាំមើលនេះវា set account ទី1 account ទី2 account ទី3បាទ បានទី3ទី4ហ្នឹងទៅនេះអូខេឃើញវាលោត error កន្លែងនេះបានន័យថាមិនមែន error ទេបាទគ្រាន់តែគេ update ឲ្យបងប្អូនដឹងថា your account may enable 2fa already អូខេយើងបានបើក 2fa ហើយហ្នឹងចា account របស់គេគឺវាអត់ set ទៀតទេអញ្ចឹងអត់ set ទៀតទេគឺ set តែ account ណាដែលមិនទាន់អឺបានបើក 2fa ហ្នឹងអញ្ចឹងជាមួយនឹង password ដែលយើងបានកំណត់នៅលើ file នេះដល់ខ្លួនឯងអញ្ចឹងណាបាទអញ្ចឹងទៅលើការផ្លេចផាំងទៅលើ password អីគឺឡើងផ្លេចឯងបាទ ហើយក៏យើងមិនចាំបាច់ត្រូវទៅចាំដែរព្រោះអី password ជាមួយនឹង account របស់យើងនេះវា store នៅលើ computer បងប្អូនឯនេះអញ្ចឹងបងប្អូនមិនបាច់បារម្ភថាត្រូវផ្លេច password ទៀតទេអញ្ចឹងណាបាទហើយ account ទាំងអស់ហ្នឹងយើងដាក់ថា set តែ1ហ្នឹងទៅអញ្ចឹងមិនបញ្ហាទេសម្រាប់ការងារចាក់ស្ដាយរបស់យើងទៅលើការធ្វើទីផ្សារហ្នឹងបាទអញ្ចឹង account ទាំងអស់ហ្នឹងគឺយើងចាក់ហើយអស់ហើយមកផ្លេតចាក់អស់លេងទៅពេលចាក់អស់ហើយ เอ่อອັນອາຍນະນາມາເຊັ້ໂຊອະກາວຈືງບານໂດຍງຽດດີບາເວຈັກສໍປີຕັ່ງບາຕັ່ງກອດພອງຕັ່ງ 2FA password ນີ້ພອງບາຮຸຍຮວລ誒ຮຸຍຮວລອໄລບາຈົ່ງອະບໍ່ນາຍເມືອບານນີ້ຈົ່ງມາອາຍເມືອນີ້ອະກາວທີ່ປັບຊື່ໄດ້ດາເຈັງສຸພິນີ້ບານີ້ສຸພິນີ້ຈືງໂຊເມືອມານີ້ເຄສຸພິນີ້ enable ໄດ້ໃຫ້ອັດບາ enable ໄດ້ໃຫ້ມື້ທີດມີອະກາວອີກທີຈອນໄນນີ້ນີ້ຈອນໄນນີ້ເຄ enable ໄດ້ yeah វាចេះលេចមកនេះ enable ដូចគ្នាគ្នាអញ្ចឹង enable អស់ហើយបាទ enable អស់ហើយអញ្ចឹងយើងចង់តើមើលចូលតើមើលទៅនេះ account ចរណៃបាទចូលតើមើលមកនេះ turn on ដូចគ្នា password ដូចគ្នានោះអត់អីទេបាទអញ្ចឹងរួយអីបាទចុះឥឡូវយើងបង្ហាញមិនតិចទៀតបាទមិនតិចទៀតចុះតេតតមួយកាបတ်បាទបတ်ក៏អត់ខខគ្នាទេបាទ14បាទចុចលេខ14ឡើងមក អញ្ចឹងខ្ញុំខ្ញុំចូលបတ်ម្ដងមួយចង់បတ်ម្ដងធំអាចម្ដងមួយបងប្អូនចេះណាចេះលេខ3ហើយយើងរើសរើស account ណាមួយទៅយើងចង់បတ်ម្ដងអត់ចេះលេខ4បាទហើយគេសួរថាដូចគ្នាទេបាទយើងបានដាក់ password ហ្នឹងត្រូវនៅ password ចាស់របស់យើងណាបាទអញ្ចឹងយើងទៅកែគណនីធ្វើអីយើង enter ទីទៅបាទយើងមកកែគណនីព្រោះ password ហ្នឹងយើងមួយយើងកែគណនីម្ដងដូរ password ឲ្យថ្មីម្ដងទៅបានហើយបាទនេះទៅនេះគេ auto disable 2fa password បាទអញ្ចឹងគឺវា disable ទាំងអស់ហើយបងប្អូនចាំមើល account នេះអហើយចូលไหนបាទសូមចូលไหนពង turn on ណាបាទអញ្ចឹងទៅពេលដែលដាក់ដល់ account ចូលไหนគឺវានឹងបិទខ្លួនឯងបាទអញ្ចឹងគឺពិសេសមែនតើសម្រាប់មកងារ 2fa បាទនេះបងប្អូនឃើញ change disable នេះ disable បាទនេះបាទនេះចូលមើលមកនេះហ៎ disable បាទនេះអញ្ចឹង disable បងប្អូនចូលមកបច្ចាក់មកក៏បានដែរចូល setting បាទ security នេះគេ turn off បាទ turn off មួយនេះបាទអញ្ចឹងគឺងាយមែនតែនបាទមុខងាយនេះអែមអែមខ្លាំងបាទអញ្ចឹងឥឡូវយើងចូលបន្តទៀតឲ្យបងប្អូនសិនទៅបាទចូលបន្តទៀតតាក់ទងជាមួយនឹងការ auto delete all content from channel ឬក៏ group អញ្ចឹងគឺងាយទេបាទអញ្ចឹងឥឡូវខ្ញុំយក account ជលណៃនេះមួយបាទយកមកបង្កើត group ឲ្យបងប្អូនមើលខ្ញុំកើប group ថ្មីណាហើយខ្ញុំចែកបង្កើតសិនណាបាទ តែបងប្អូនមើលបាទឥឡូវយើងតាក់ថាអឺ business អឺ man គ្រុបអូខេដាក់ចឹងចុះអូខេបន្ទាប់មកយើងបើកគ្រុបនឹងជាគ្រុប public ទៅហើយយើងសេសេឲ្យវាសេវាបៃតងបាទបៃតងខ្ញុំមកហើយ tick tick មួយទៀតអូខេវាតនចេញដែរភាសាទៀតអូខេភាសាទៀតបាទ Uh, business ក្រពអូខេនេះចេញមកបងប្អូនចេញមកអញ្ចឹងយើង copy ហ្នឹងមកណាបាទចាំ copy ហ្នឹងមកឥឡូវកុំត copy ឥឡូវយើងសរសេរមួយ hi យសុំត hi go now អូខេសរសេរអីពេញនៅក្នុងក្រុមហ្នឹងតើបាទឃើញអញ្ចឹងក្រុមហ្នឹងវាមាន content មានអីញយញ៉ៃអីចឹងណាដូចគេអា អឺសេឬកែផោអេព្រមសេໃຫຍ່ៗទៅយើងចង់លុបម្ដងទាំងអស់លុបឃ្លាតខ្ទេចខ្ទីហ្មងណាបាទមិនមែនលុបមួយមួយទេលុបទៅទាំងអស់ប្រដ ாய் បាទឥឡូវយើងមានក្រុបយើងមួយហើយហើយក្រុបហ្នឹងអឺយើងជិះយើងត្រូវជា admin ណាយើងត្រូវជា admin ឬក៏ជាអ្នកបកការឬក៏ជា owner ទៅជាមួយនាក់ account ចរណឯនេះជា account ចរណនេះ account ចរណណាអញ្ចឹងអូខេអញ្ចឹងរួចហីបាទអូខេជិះជិះអស់ហើយឥឡូវយើងចូលបន្ទាប់ទៀតតើតើមកងារថ្មី ទី16បាទ delete content របស់អញ្ចឹង16មកបាទហើយ account ចរណៃ account លេខទី3លេខម៉ានយើងចូលទៅ check មើលលេខសក្តុយ45នេះ45 9845 9845នេះ4បាទ account ចរណៃសន្ធលេខ4ណាបាទអញ្ចឹងនេះគេឲ្យយើង make sure ថាយើងជា admin នៃ group នេះជា admin ឬក៏ជា owner ហ្នឹងឯងបាទឥឡូវខ្ញុំជា owner តានេះចរណៃជា owner បាទ okay ចាំឥឡូវយើងចាំមើលមិញអឺសមាសធាតុផ្លិចអឺមិញកត់ toy 45 45លេខ4បាទលេខ4ចេញចេញលេខ4មកបាទចេញលេខ4ចឹងមក enter មកហើយគេឲ្យយើងបោះ link group អញ្ចឹងនេះបងបង copy ទៅ copy ចឹងមកយើងអាចចេញហ្នឹងមកអញ្ចឹងឲ្យជិះទូទៅដល់ពេលដែលយើង copy នៅក្នុងនៅក្នុងនេះនៅក្នុង ờ b gram គឺវាចេញ a ចឹងណាអញ្ចឹងយើងជុបពីក្បាលកន្លែងនេះមកក្បាលនេះ បាទយើងមកផាសលុប A នេះចោលសិនហើយផានវាចេះហើយ copy ពេញចេះបាទ copy ពេញចឹងមកហើយយើងមកផាសនៅក្នុងនេះហើយយើង enter មកបាទឥឡូវយើងមើលបងប្អូននេះរួយទេបាទរួយអីនេះមើលដាច់អស់នេះបាត់បាត់អីបាត់ការផុសអីញាញញៃក្នុងក្រុមបាត់ទាំងអស់ហើយក្រុមយើងនៅតែក្រុមយើងតែដែរទេចឹងអត់បញ្ហាទេចឹងមកផ្លែទេ អត់បបានេះបាទនេះគឺរួចរាល់ហើយអញ្ចឹងប៉ណ្ណឹងហើយបាទអញ្ចឹងយើងចូលទៅកាន់មុខងារបន្តទៀតបាទតកតងជាមួយនឹងទៅលើការ scrape បាទការ scrape នេះគឺយើង scrape ជាមួយ username សុតបាទដែលនៅក្នុង active សម្រាប់ TSDR អញ្ចឹងសម្រាប់ TSDR គឺ special មែនតើបាទឥឡូវយើងចូលមកកន្លែង scraper ហ្នឹងមកអញ្ចឹងបងប្អូនខ្ញុំចង់បញ្ជាក់បន្ថែមចូលកន្លែង member តិចសិនបាទនេះបងប្អូនមើលនេះ អញ្ចឹងជាទូទៅសម្រាប់ TSAdder បងប្អូនខ្លះគាត់គាត់ថាអឺអត់ប្រើបានច្រើនដោយសារไอ้ TSAdder វា skip នេះ skip នេះនេះគេអាចចាក់ដោយគាត់អត់ username វា skip ចោលតេតេនេះ skip ចោលអញ្ចឹងនៅពេលដែលបងប្អូនវាយចំនួនដែលបងប្អូនចង់បានសម្រាប់ការ scrape គឺវាអត់បានពេញដូចអ្វីដែលបងប្អូនបានកំណត់ទេអញ្ចឹងណាអញ្ចឹងគឺម្ដងនេះគឺការ scrape គឺវា scrape យកតែ username short ហ្មងពីក្រុមអញ្ចឹងបងប្អូនវាយប្រមាណគឺបានប៉ុណ្ណឹង ជាក់លាក់តែម្ដងចឹងណាចឹងបងប្អូនអត់ឆ្ងល់ទេទេប៉ុណ្្នឹងទេបាទចឹងខ្ញុំបិទចោលហើយខ្ញុំធ្វើការ scrape បងប្អូនមើលបាទអូខេចឹងអានេះការ scrape ចឹងខ្ញុំរើសលេខណាក៏បានណាខ្ញុំលេខ5តោះមកខ្ញុំទៅរកគ្រុបមួយសម្រាប់ការ scrape ឥឡូវឧទាហរណ៍ថាខ្ញុំរើសគ្រុបមួយសិនបាទអូខេចាំតិចនិយោទគ្រុបមួយនេះចុះអូខេគ្រុបហ្នឹងបាទខ្ញុំធ្វើការ scrape បងប្អូនមើល ខ្ញុំផ្លាស់អូខេបន្ទាប់មកយើងរើសនេះបងប្អូនចង់បាន ஸ កប្រាប់យកតាអ្នក active ថ្ងៃនេះមិនស្អាមអីឬក៏យកពីអតីតមុនមកអញ្ចឹងឥឡូវញចូលយកលេខ5ចុះបាទហើយញយក Y អូខេតហើយបាទអេអញ្ចឹងការ ஸ កប្រាប់គឺតម្រងការ ஸ កប្រាប់ក្រុមហ៊ុនប្រើប្រាស់គឺបិណ្ឌជាពិបាកទេចុចតិចតិចដូចគ្នាទេអញ្ចឹងណាបាទអូខេឥឡូវ យើងពង្រឹងគ្រូចាំយើងអាចមើលហើយបន្ថែមទៀតបាទអញ្ចឹងជា overall បាទខ្ញុំចង់ subscribe បន្ថែមទៅលើការ update វីរ្យាក្រោយនេះគឺច្រើនបាទទៅលើ functionality ក៏ដូចជាការ improve ទៅលើការបរះប្រាស់ចែកស្ដែងអូខេឥឡូវយើងយើងរួចអីបាទអូខេយើងអាចចូលមើលកន្លែង member មកនេះអូខេបងប្អូនឃើញពេញបបប្រយអញ្ចឹងបងប្អូនអាច add សមាជិកគឺវា xz xz we assure ទៅគេតែម្ដងចឹងណានិយាយបាទមកចឹកមកចតិចបាទហើយអត់មានចន្លោះកន្លែងនេះទេណាអញ្ចឹង username នេះគឺពេញបបតែម្ដងបាទអញ្ចឹង we special សម្រាប់ TS server ហ្មងអញ្ចឹងយើងប្រើ TS server នេះមកជាមួយនឹងយើងបើ folder នេះប្រើ TS server with script យកតំណៈ we add យកតំណៈ username ទេអញ្ចឹង TS server របស់យើងបាទយើងប្រើជាមួយតែក្រុម link មួយទេអត់មានប្រើ group ID ទេណា

អ okay, ូខេអញ្ចឹងបងប្អូនយល់អីចាតទៅមកការអាប់ដេតហើយបើសិនជានៅពេលដែលរួចរាល់មកការអាប់ដេតថ្មីបន្តទៀតនឹងធ្វើការអាប់ដេតជូនបងប្អូនបន្តតាមអញ្ចឹងខ្ញុំប្រើ5ដប់ account ដដែលព្រោះយើងមាន5ដប់ប្រើទាំងអស់ហើយឥឡូវនេះខ្ញុំដាក់ត្រឹម15ដដែលទៅបាទ15ដដែលបាទអញ្ចឹងខ្ញុំ Enter បាទនេះជាការសាក់បងហើយបងប្អូនមើលបាទ15 Enter ទៀតបាទ okay អញ្ចឹងកម្មវិធីគឺដំណើរការទៅហើយអេអញ្ចឹងតកតុងមួយការអាប់ដេតហុកក្រោយនៅមានការអាប់ដេតបន្ថែមទៅលើមុខងារថ្មីពីរទៅបីចំណុចទៀតបាទហើយយើងធ្វើការ training ថ្មីសម្រាប់បងប្អូនដែរបាទហើយរង់ចាំក៏ដូចជាការ feedback FCC បងប្អូនអាចធ្វើការ feedback បន្ថែមតាម បងប្អូនប្រើប្រាស់ចក្ខុស най ណាដើម្បីធ្វើកាយព្រੂជាមួយនឹងកម្មវិធីឲ្យបានល្អសម្រាប់ការប៉ះប៉ះទាំងអស់គ្នាបាទអត់អីទេបាទថ្ងៃនេះរួចរាល់ហើយបងប្អូននេះតោះនេះបងប្អូនបានឃើញហើយនេះឃើញហើយអញ្ចឹងអក្សរនេះចាប់ដើមលីមីតថ្ងៃបងប្អូននេះឃើញហ៎អញ្ចឹងវាសារដំណឹងនេះយើងប្រើជាមួយនឹងការអេតហើយឥឡូវវាលីមីតថ្ងៃបាទឃើញអីលីមីត2ថ្ងៃនេះឃើញអញ្ចឹងបងប្អូនបានឃើញហើយបាទ វាប្រាប់ថា account so detail ខ្លាំងហ្មងនិយាយទៅតាំងពីលើមកនេះអឺ add ពីក្រុមណាទាញសមាជិកពីក្រុមណា add ទៅក្រុមណាហើយប្រើលេខអីឈ្មោះអីហើយចាប់ផ្ដើម add ពីពីសមាជិកប្រហែលទៅអញ្ចឹងណានិយាយទៅ detail ខ្លាំងអញ្ចឹងបាទហើយបន្តមកនេះឃើញទេអញ្ចឹងវា prevent account យើងអាចឲ្យ limit ទេបាទអញ្ចឹងគឺពិសេសនេះ account នេះគ្រាន់តែវាសោយកម្លាំងបន្តិច គឺវាវាចាប់បានឲ្យឲ្យយើងមើលហ្មងថា account ហ្នឹងឯងវាជាប់ limit ឯងអញ្ចឹងអា limit នេះគឺ limit ថ្ងៃ12ថ្ងៃទេអញ្ចឹងណាអញ្ចឹងគឺដើម្បីជាបងប្អូនយុ account ទៅប្រើទៀតក៏វាអត់ឲ្យ account ហ្នឹងប្រើដែរអញ្ចឹងវាឲ្យយើងចាំរហូតដល់2ថ្ងៃក្រោយពេលដល់រួចពី Telegram ដែរវា release account limit ហ្នឹង តឹបឲ្យបងប្អ anyway? ូនប្រើបានជាថ្មីម្ដងទៀតទៅលើពេញលេងតែម្ដងទៅលើការប្រើអើណានឹងឯងអញ្ចឹងអានេះល្អហើយហើយវាជាប់អញ្ចឹងយើងបានជៀសកាសក្នុងការពយលរបស់បងប្អូនចេះស្ដែងបាទអូខេអញ្ចឹងវាដំណើរការនេះហ្នឹងអូខេពីត awai បាទបាទជាង207.2%បាទ អ okay, ញ uh, ្ច uh, ឹងទ uh, ៅលើការ add ដូចជាມັນជាខុសគ្នាប្រហែលទេបាទហើយទៅលើការປັບປຸງក៏ມັນជាខុសគ្នាប្រហែលដែរបាទអញ្ចឹងការ add ជាទូទៅវាតែងតែមាន account ខ្លះវាជាប់ limit បាទវាផ្អែកទៅលើ account មួយចំនួនទេបាទដែលវាខ្សោយកម្លាំងណា បាទហើយកម្មវិធីយើងក៏វ okay, well, ាជួយទៅលើការ prevent នៃការ ban account ឬក៏ IP Telegram ដូចគ្នាអញ្ចឹងណាហើយក៏ show detail ទៅលើតន័យតកតងមួយវា limit ប៉ុន្មានថ្ងៃអីប៉ុន្មានថ្ងៃវា release មកវិញប៉ុន្មានអីប៉ុន្មានអញ្ចឹងគឺ detail ក្នុងក្នុងទាំងអស់អញ្ចឹងបាទអូខេអញ្ចឹងអាវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទហើយអឺសង្ឃឹមថាបងប្អូនអាចប្រើប្រាស់ទៅមានការ យល់ដឹងបែបមួយបែបមួយបងប្អូនអាច feedback មកបន្ថែមហើយយើងធ្វើការ improve <imit> បន្ថែមដើម្បីឲ្យចាន់ថាភាសាជាមួយនឹងការปรับប្រាស់ទៅលើកម្មវិធីជាក់ស្ដែងពីថ្ងៃទៅថ្ងៃបាទអរគុណច្រើនមានចម្ងល់អីអាចសួរបន្ថែមបានអរគុណ